ាករណីឃាតកម្មដ៏សាហាវដោយប្តីអាកសម្លាប់ប្រពន្ធនិងកូនរួចចងកសម្លាប់ខ្លួនតាមក្រោយនៅខេត្តរតនគិរីសមត្ថកិច្ចសន្និដ្ឋានថាអាចជារឿងប្រច័ណ្ឌខេត្តរតនគិរីដែលមានករណីឃាតកម្មយ៉ាងរន្ធត់កាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024នេះនៅវេលាម៉ោង1យប់រំលងអធ្រាត្រនៅចំណុចអូសុនតុងដែលស្ថិតនៅភូមិកាហលឃុំម៉ាលិកស្រុកអណ្ដូងមាសខេត្តរតនគិរីបណ្ដាលឲ្យមនុស្ស3នាក់បានស្លាប់យ៉ាងអនាធម៌ហើយបើតាមរបាយការណ៍របស់សមត្ថកិច្ចនៃអធិការដ្ឋាននគរបាលស្រុកអណ្ដូងមាសបានប្រាប់ឲ្យដឹងថាករណីឃាតកម្មនិងអត្តឃាតក្នុងបន្ទុកគ្រួសារស្លាប់មនុស្សចំនួន3នាក់នេះរួមមានទី1មានឈ្មោះសាល់ញ៉ៃភេទស្រីអាយុ25ឆ្នាំជាប្រពន្ធទី2មានឈ្មោះសាល់ចន្ទធូភេទស្រីអាយុ7ឆ្នាំជាកូនទី3មានឈ្មោះរចំកែលភេទប្រុសអាយុ35ឆ្នាំជាប្តីហើយសមត្ថកិច្ចនគរបាលជំនាញបានធ្វើការសន្និដ្ឋានថាជនរងគ្រោះទាំង2នាក់ម្តាយនិងកូនពុតជាបានស្លាប់ដោយសារអំពើឃាតកម្មអាកោផ្ិតប្រកាសមែនចំណាយជនមកកជាប្តីជាឪពុកបន្ទាប់ពីធ្វើសកម្មភាពរួចពុតជាស្លាប់ដោយសារធ្វើអត្តឃាតចងកសម្លាប់ខ្លួនឯងផ្ិតប្រកាសមែនបន្ទាប់ពីកិច្ចប្រតិបត្តិការរួចសមត្ថកិច្ចបានធ្វើកំណត់ហេតុប្រកលសាកសពជូនក្រុមគ្រួសារសាច់ញាតិដើម្បីយកទៅចាត់ចែងធ្វើបុណ្យតាមប្រពៃណីដោយទាក់ទងករណីឃាតកម្មនិងអត្តឃាតនេះរបាយការណ៍របស់សមត្ថកិច្ចបានបញ្ជាក់និងដោយយោងតាមការបំភ្លឺរបស់សាកសីជាច្រើនអ្នកដែលមានឈ្មោះសាល់ផ្សិតភេទស្រីអាយុ54ឆ្នាំជាជនជាតិទំពួនបាននិយាយថាដោយនៅមុនពេលកើតហេតុនៅថ្ងៃទី2ខែកក្កដាឆ្នាំ2024វេលាម៉ោង 7:00 នាទីព្រឹកនាងនិងប្តីរបស់នាងបាននាំគ្នាទៅដាំស្រូវនៅចំការពេលមកដល់ចំការក៏អត់ឃើញកូនទាំងពីរមកដាំស្រូវនាងនិងប្តីក៏មកតាមរកមើលពេលមកដល់ផ្ទះចំការក៏អត់ឃើញមនុស្សនៅហើយនាងខ្ញុំក៏ស្រែកហៅអត់មានអ្នកឆ្លើយតបពេលនោះនាងក៏ឡើងទៅរុញទ្វារអត់បើកនាងក៏ហៅប្តីមកជួយបើកតែបើកអរួចពេលនោះនាងក៏រត់ទៅហៅអ្នកនៅជាកស៊ូមកជួយរុញទ្វារស្របពេលនោះក៏មានក្មួយនិងកូនរបស់នាងមកដល់ក៏រុញទ្វារចូលឃើញកូនដេកស្លាប់ទាំងពីរអ្នកនៅក្នុងបន្ទប់ដេកហើយបើតាមសាកសីម្នាក់ទៀតដែលមានឈ្មោះសាវវ៉ាងភេទប្រុសអាយុ65ឆ្នាំជាជនជាតិទំពួងបាននិយាយថាដោយនិមន្តពេលកាត់ហេតុនៅថ្ងៃទី2ខែកក្កដាឆ្នាំ2024វេលាម៉ោង 7:00 នាទីព្រឹកលោកពីរនាក់ប្រពន្ធបានធ្វើដំណើរពីភូមិក្រហល់ដោយដើរថ្មើរជើងលុះមកដល់ចំការរលិកដែលលោកបានរស់នៅនឹងខ្ទមចំណុចអូរសុនតុងភូមិក្រហល់ពេលនោះមកដល់លោកបានដើរមើលជំនួយចំការក្រោយមកក៏បានលើកប្រពន្ធរបស់លោកស្រែកថាកូនយើងស្លាប់ហើយពេលនោះលោកក៏បានមកមើលនឹងទៅមើលនៅលើផ្ទះហើយឈ្មោះសាល់ហ៊ានជាកូនបង្ការរបស់ខ្ញុំបានធាក់ទ្វារបន្ទប់ក៏បានឃើញកូននឹងចៅស្លាប់មែនពេលចូលក្នុងបន្ទប់លោកឃើញមានសាកសពចំនួន3នាក់មានឈ្មោះសាល់ញ៉ៃកូនបង្កើតឈ្មោះរចំកែលកូនប្រសានិងឈ្មោះសាល់ចន្ទធូត្រូវជាចៅហើយលោកបានបីចៅចេញពីក្នុងបន្ទប់ចុះមកក្រោមមុខទ្វារផ្លូវចូលផ្ទះលោកបន្តថាកាលពីមុនលោកធ្លាប់បានឮឈ្មោះរចំកែលជាកូនប្រសាបានគម្រាមសម្លាប់ប្រពន្ធនិងកូនជាច្រើនដងហើយកាលពី10ថ្ងៃមុនថាបើទៅភូមិកាតែសម្លាប់ទៅភូមិក្រហល់ក៏សម្លាប់តែខ្ញុំមិនបានចាប់អារម្មណ៍ទេដោយសារតែរឿងប្រច័ណ្ឌយោងតាមការបំភឺរបស់ឈ្មោះសល់ហ៊ានភេទប្រុសអាយុ18ឆ្នាំជាជនជាតិទំពួនបាននិយាយថាកាល10ថ្ងៃមុនបងថ្លៃខ្ញុំ
មានឈ្មោះរចំកែលធ្លាប់និយាយគំរាមសម្លាប់បងស្រីខ្ញុំបើទៅតាមគាត់នៅខាងគាត់ភូមិកាតែគាត់នឹងសម្លាប់ចោលបើគាត់មកតាមបងស្រីខ្ញុំនៅភូមិកោះហល់គាត់នឹងសម្លាប់នៅភូមិកោះហល់តែម្ដង